កចោលនោះអីដល់ស្រុកខ្មែររត់ទៅកកថ្លៃនោះថ្លៃមិនងាយមានទេយោអីណាមួយអាត្មាចង់នៅស្រុកខ្មែរនេះវាស្រួលត្រង់ថាសបោខ្វាត់កទួតស្វាយគេណាស្ពឹងទៅស្រុកគេដោយអាមេរិកអីបើតាមញោមនោះគាត់ប្រាប់ស្វាយមួយ 20,000 មកផ្លែហើយនៅនេះ 20,000 មកជើណែវាខុសគ្នាអញ្ចឹងហើយសូម្បីតែប្រសងធ្វើបុណ្យហ្នឹងក៏ស្រុកខ្មែរសម្បូរដែរអញ្ចឹងមែនទេញោមសម្បូរស្រុកខ្មែរញោមមើលប៉ុណ្្នឹងហើយមកប៉ុណ្ណេះបើស្រុកអាមេរិកវិញអស់ជិត 10,000 យោហើយនៅស្រុកខ្មែរតែប៉ុណ្្នឹងអស់តែ 100 ឯហ្នឹងស៊ីភុយបាទណែស្រួលសំណុកស្រុកខ្មែរហ្នឹងអញ្ចឹងថាគ្មានស្រុកណាល្អជាងស្រុកយើងទេញោមធ្វើបន់ធ្វើទៀនឲ្យបន់ច្រើននោះច្រើនស្រុកខ្មែរយើងនឹងច្រើនណាលោកអ្នកទេសនាមែនអាត្មាណាអង្គផ្សេងផ្សេងមួយថ្ងៃពីរមួយថ្ងៃបីហើយច្រើនអង្គនៅតែមិនអស់បន់នៅតែមិនអស់បន់អាត្មាខាន់ស្អែកនោះកំពុងឆ្នាំទៀតញោមខាន់ស្អែកទី17កំពុងឆ្នាំទី18កំពុងស្វាយយើងគៀនស្វាយទៅឆ្ងាយឆ្ងាយទៅចង់ទៅទេតែដោយសារញាតិញោមក៏ចង់បានចេះតែទៅទៅឥឡូវនេះយើងទាំងអស់គ្នាពិចារណាបំទានយើងបន្តិចបំតក្ខិណានុប្បទានឥឡូវយើងនិយាយពាក្យថាបំមួយតក្ខិណានុប្បទានមួយនិយាយឲ្យវាចង់បំណាកុំឲ្យថាមកទេសនឹងមកទេសមិនចង់បំឯមើលយាយយាយមកក្រោយក្រោយនឹងអត់កន្លែងអង្គុយមកអង្គុយជិតលោកមកយាយនិយាយមកជិតជិតមកបន្លោះនេះអង្គុយលើឆ្នាំងនេះក៏បានឯឆ្នាំងដាក់ទឹកអញ្ជើញមកជុំជុំគ្នាណែព្រោះមិនងាយបានជួបប្រុសស្អាតលំចន្ទាទេញោមអ្នកមិនបានហ្នឹងសតើសើនិស័យខ្លាំងមកមកអត់ដែលឃើញចង់ឃើញលោកហ្នឹងអឺតដើមចាស់បនអង្គុយទៀតនិយាយម៉ានអ្នកនេះថ្លោមធំមែនទែនអឺមិនដែលមកឃើញហ្នឹងបានមកបាក់ទឹកបាក់ដីអស់អញ្ចឹងបានមេឃនេះភ្លៀងអរាំងសោះអូឥឡូវមើលមុខហើយទៅមើលហើយទៅវិញទៅនៅស្ដាប់ទៀតនៅដល់ចប់សិនបំតធនានុប្បទានញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាតែងតែនិយមតែងតែចូលចិត្តធ្វើបំធ្វើបំដូចថ្ងៃហ្នឹងគេប្រាប់ថាថ្ងៃទី15បរំហ្នឹងទៅបំឯណាថាបំនៅវត្តបភ្នំបំណាថាបំតធនានុប្បទានជូនចំពោះបាសកឈុំឆែមបាសកាទេពមួនកូនចៅគេប្រាប់គេអញ្ជើញថាលោកណាទេលំចន្ទថាគេលោកនឹងមកអក្រក់ឲ្យអញទៅទេវើមានយាយមួយគេបបួលថាយាយអើយទៅលេងវត្តលោកវត្តកំសត់ទៅវត្តលំចន្ទថាអឺទៅទៅដល់អញទៅទេលោកនឹងទេថាឲ្យដល់អញណែវាចេះទៅវិញហើយដល់យាយម៉ានអ្នកនេះអត់ខ្លាចទេគេទៅមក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 គៀនមកគៀនហ្នឹងណែចាំបានថាព
ាក្យថាបងមមាត់នេះញាតញោមគឺជាបាលីសំស្ក្រឹតចំឲ្យបងបងឬបងយៈឬក៏ហៅតពនិយៈនោះណាអាហ្នឹងសំស្ក្រឹតចំមកមគ្គភាសាភាសាបាលីគេអានថាបញ្ញៈបដាក់ស្រអុញោនឹងជើងញោចុច2ទៅភាសាខ្មែរប្រែថាពេញប្រែថាពេញក៏បានប្រែថាស្អាតក៏បានប្រែថាចម្រើនក៏បានប្រែថាធម្មជាតិដែលជ្រះនៅចិត្តឲ្យស្អាតបរិសុទ្ធផូរផង់អាហ្នឹងក៏គេហៅថាបងដែរដោយបាត់វិគ្រោះលោកចងថាអត្តសន្តានណំបណ្ណាតិសោធេតៃតិជាបញ្ញំធម្មជាតិឯណាដែលជ្រះនៅសន្តានចិត្តរបស់យើងឲ្យឃ្លាតចាកផុតអំពីលោភៈទោសៈមោហៈអាហ្នឹងបុណ្យណាស់ធម្មតាអ្នកធ្វើបុណ្យគឺត្រូវកាត់ផ្ដាច់លោភៈទោសៈនឹងមោហៈដែលពាក្យខ្មែរយើងចំណាំនិយាយឲ្យចេះញាតញោមប្រហែលដឹងហើយចំណាំនិយាយថាឲ្យកាត់ព្រៃ3រក្សាព្រៃ10ផឹកថ្នាំ5កញ្ចប់តមតំណង2តំណង2ហ្នឹងស្អីគេញោមស្រាសរ1ស្រាថ្នាំ1មែនទេលោកនិយាយលេងព្រៃ3ហ្នឹងគឺលោភៈទោសៈនិងមោហៈ3ហ្នឹងគេអត់ឲ្យដាំទេគឺគេឲ្យជីកកោះវាចោលល្មមឃើញទេហើយបើអ្នកធ្វើបន់មានអាលោកទី1លោភៈបើចិត្តលោភលន់ធ្វើបន់កើតទេធ្វើមិនកើតញាតញោមបើស្ដាយលុយមែនទេអេឯងប្រងធ្វើបន់ឲ្យមកហើយគិតចុះគិតឡើងអីអត់បានទេវើយអញសង្ស័យអមីភ្លៀងគេមកស៊ីទេវើអេដាក់ប្រមោអីខាទៅវើអត់ទេពួកសក់ហ្នឹងវិចអ៊ំម៉ែវិញនិយាយខ្លះចូលតិចតិចបិណ្ឌយូរអត់ចាដូចនិយាយ3នេះវិញយូរលខ្យល់ចាប់អត់បានទេអត់បានទេគាត់ចុះគាត់ឡើងអេនំចុកវិញមិនសូវថត់វាមិនសូវខ្លាញ់អើដាក់700គីឡូចាចែកដងដាក់អកសលអីភ្លៀងមកមកមេធំឡំចំតែណាមកស៊ីម៉ែខាតអីដូចផ្ទះហេតុទេវល់តែគិតអារឿងចំណាញ់រឿងខាតហ្នឹងធ្វើបងអត់កើតទេអីតិចតាអាត្មានិយាយខុសរកមានអ្នកខ្លះហ្នឹងមិននឹងធ្វើបងសួរគេសិនណាមិនទៅនាងកាម៉ែថ្ងៃងប់បានម៉ានចំណូលអងសួរតែគេប្រាប់មកគេនិយាយត្រង់ណាអមូលសល់បាន4លានអូយអាយើងអញចិត្តដែរអញមើលម៉ែអញចិត្តងប់ដែរហើយអញមើលតែដៃខ្យល់អញធ្វើដែរហ្នឹងដល់គាត់ដៃខ្យល់7ថ្ងៃហៅភ្ញៀវឡើង1000មានអាណាមក3ភ្លៀងឡងចំអស់លីងអាហ្នឹងឲ្យសំមុខអាហ្នឹងអាមនុស្សលោភគិតអីក៏ខាតដែរខ្ញុំអត់ចំណេញសោះឃើញទេហើយមានអាបំមកធ្វើទៀតនោះធ្វើបំមួយទាំងមួយម្ចាស់បំត្រូវមកថ្វាយអង្គុំត្រូវមកសុំសិលត្រូវមកស្ដាប់លោកសូត្រមន្តស្ដាប់លោកទេសនាឯងម្ចាស់បំទៅកាន់កៅអីមួយអង្គុយកន្លែងចង់ភៅមើលខ្លាចអាណាលួចសាច់ដូចអត់ណោយទៀនហូញោមអាត្មាប្រាប់ថាឲ្យវាលួចទៅចាំម៉ែវាស្លាប់ចាំយើងទៅលួចវិញចាំឲ្យវារួយគ្នាមកនិយាយសំមុខទៅ
និយាយនេះនឹងមកវិណាទេខ្ញុំមុខនេះមុខលេងស៊ីគូរហូតមុខនេះតែនេះរាល់ថ្ងៃទៀតមុខនេះមុខបីដាននេះខ្ញុំមុខនេះមុខនេះមុខបើកូនមិនជួលលុយថ្ងៃណាក៏ឈឺនោះមុខនេះហើយបើថាឲ្យតែ200 100ម៉ែសួរម៉ែជាជាមិនចូលមិនកូនអើយជាហ្នឹងហើយខ្ញុំមិនថាច្រើនហ្នឹងឯនេះមនុស្សខ្ញុំចង់ឃើញចេះនិយាយនោះមុខឡុងញ៉ាំថាច្បាស់ទេមកច្បាស់ទេចាំនិយាយ3នេះទេមកដល់ជ្រាបមុនគេមកយាយនេះតែគ្មានចូលលោកទៅ100ទេមិញនេះណាណិតមិនចូលល្អមកយាយនេះចូលហើយទៅចូលបងណាមិញអូឲ្យចូលអ្នកមែនអត់អ្នក200អញ្ចឹងយាយនេះມັນខ្វែងលូចឹងធ្វើចូលចូលទីឆ្លាក់ជាប់អកនោះហ្នឹងតាមនេះប្រាប់យកបងមិនធ្វើចូលចូលអញ្ចឹងណែអញ្ចឹងបានថាឥឡូវយើងនិយាយធัวអាយើងបន្តិចអានឹងបច្ចៈកលៃហ្នឹងឲ្យអស់រស់អស់គល់បន្តិចមកដើម្បីឲ្យញាតិញោមអ្នកធ្វើបងទាំងឡាយហ្នឹងឲ្យដឹងថាអវ័យខ្លះដើម្បីយើងកោះរំលងចោលដើម្បីយើងធ្វើបងឲ្យវាបានបងនោះណាលោភៈនេះបើអ្នកចិត្តលោកមែនតែធ្វើបង្កើតទេបងថាកើតតែវាមិនដូចគេវាមិនដូចគេហ្មងអានេះអត់មានលោភៈគេអត់ខ្វល់ទោះបីជាទៅហើយអីហើយហូបស្អែកតែគេមិននិយាយបានយូរគេមិននិយាយបើអ្នកលោភៈតែចូល10000អញណាចូល100000ណាបាត់ដាក់ស្បោងទៅគេថាអស់លីងអញរយយូរមិនបានយូរហងឯមើលតែយាយនោះចូលដល់3000អញឃើញចៅគាត់យូរមួយហើយគាត់យូរមួយទៀតអាចគ្មានឆ្មើគ្នាទេបងស្អីចឹងណាតែសម្មាកម៉ាក់ហ្នឹងណាទៅកើតដូចគ្នាដោយវត្តអីអ្នកដែលមានលោភៈចិត្តអ្នកដែលលោភលន់ចង់បានមិនមកមិនកើតទេមកកើតតែមកមកបោស្រាក់លោកយកអាចាស់មកទុកឲ្យលោកណាថ្មីយកទៅវិញអញ្ចឹងទៅអួតគេហូតអញហើយបានថ្មីហូតអញមានណាតន់ទៅចំណាស់ចំណាស់នេះយកលេងតន់គេទាំងថាអញខាន់តៃហើយអញនឹងចាំបានណាបើតាមពិតគាត់ធៀបលេងតន់គេហើយណាហើយបើសិនជានៅកំឡាំងដូចមកក៏លោកឡើងឆានឡើងពីឆានមិនតន់ណាអានេះមកអញអានេះមកអញអានេះមកអញហើយបោះកប់ហកសោះហ្នឹងដល់ចាក់បោះគេចូលស្រាក់អស់នេះយកស្គើទៅត្រង់ភ្លឹងមុខដូចយាយនេះហ្នឹងយាយម៉ាច់អើយយាយម៉ាច់ហ្នឹងយាយនេះឈ្មោះអត់ណយទៀនម៉ោយងាប់មកនោះមិនដាច់ដាក់ឈ្មោះយាយម៉ាច់ឈ្មោះស្អាតទីអត់ដាក់ឈ្មោះដាក់ឈ្មោះបូផាយហ្នឹងបុផាតាវលផោវិញនេះឈ្មោះនឹងត្រូវហើយយើងបាច់ហ្នឹងមុខនេះមុខប្តីផ្ទះចំហ្នឹងណែចិត្តបានថាមិនមែនអ្នកលោភៈមកមិនកើតទេកើតដូចគ្នាតែប៉ុន្តែគ្នាវាអត់ព្រះឆ្លាស់អ្នកដែលមានចិត្តលោភៈភាកច្រើនធ្វើបងឲ្យច្រើនស្ដាយស្ដាយក្រោយណាស្ដាយក្រោយស្ដាយអឺឯងមិនសមណាបងប៉ុណ្ណាប៉ុណ្ណីហើយហៅភៀវមកហើយលេងចំណូលមើលទៅបាន2លានណាអញដឹងថាអ្នកមកចូលគេចូលរបៀបម៉េចវិញណាអាហ្នឹងវល់តែគិតចុះគិតឡើងឡងចង់អញដឹងតែចឹងមិនធ្វើទេតែមកប្រឹកហើយបាត់ណាវល់តែគិតរឿងខាតរឿងចំណេញហ្នឹងបាច់យកទេបនវាមិនដូចកាកូនមិនដូចឡើងផ្ទះទេញោមយើងក៏គិតអញ្ចឹងធម្មតាបើយើងធ្វើតែបនវាស្រួលទេតែយើងមានទៀនទៀតទៀនហ្នឹងចែកលេខរបស់របរហូបចុកមានគេមានយើងបំយើងយើងទទួលគេបំគេទទួលយើងហើយបើនៅស្រុកនេះអីម្យ៉ាងយើងបើទៅខាងអាត្មាខុសពីនេះទៀត
ៅខាងនោះបើថាភ្ញៀវចូលបន់ពួកមហោបហូបហ្នឹងគេដាក់មកស្បោឲ្យហើយស្រាច់ហើយសបកាយទៅអឺអឺយកទៅអូនយកទៅបងនេះបកាយនួងមកលោកឲ្យបានយកបោកចោលដៃជើងហ្នឹងនោះមិនចောက်ពួកមហោបហូបគេច្រកមកដល់ដាក់ពុកគ្រប់គ្នាទាំងអស់អាចារ្យមកគាត់មកហូបហូបមិនតាន់ហើយគេយកមកដាក់ក្បែរហើយស្រាទឹកសឡមកស្បោនោះមកស្បោអាយតាបកាយអូអញយកទេមអូនយកទេមអូនមកយកទេមអូនហើយមិនវាយមអូនហ្នឹងដូចជាម៉ាច់នេះយកទេមយកទេហើយប៉ណ្ណឹងកូនអញនៅផ្ទះ4ទៀតនោះស៊ីមិនក្រាន់ហងណែនិយាយពីបកាយឯមនងបកាយដល់សំយកទេមយកទេប៉ណ្ណយកទេប៉ណ្ដៃទពួកចោលមកយកទេមយកទេបណ្ណាច្រកស្បោអញ្ចឹងក្រាន់នេះខ្ញុំមានចំណងចំណងអាត្មាកាលនេះខ្ញុំនេះមិនបានកើតទេចំណងអាត្មាចំណងអាត្មានៅកុសលចំណងនោះគេចូលបន់ចេះខ្ញុំនិយាយរឿងអ្នកចូលបន់ឲ្យខ្ញុំស្ដាប់បន្តិចបន់ចំណងនោះចូល1005ទេកុំឆ្នាំ1999កាលកុំបានកើតទេណាណៅឯណាទីកុកនេះគេច្បាស់ទៀតណៅឯណាតែចេះចាក់បដោឯទៀតចំនួនហ្នឹងអាត្មាដឹងច្បាស់ណាស់ញោមចាំមិនភ្លេចទេ1500ធូបមួយដុំអង្គ3កំប៉ុងអង្គ3កំប៉ុងដាក់ផ្ទិលស្បោមួយត្រកផ្ទិលលើ1500មូលញក់ក្នុងអង្គហ្នឹងតដល់ទាញផ្ទិលមកចូលបន់គេដល់គេថាអេបោះស្បោមចូលអេកុំទុកបន់គេស្អែកទុកបន់គេស្អែកយាទុកបន់គេស្អែកដល់ទៅពេលហូបហើយអីហើយដឹងមិនទេអាស្បោងដាក់នំមួយចុកអាផ្ទាល់ដាក់ទឹកសឡដល់លបងវាមិនជួយអ្ហ្មេចញោមដើរចាប់ភ្លឺស្រែម៉ែអាផ្ទាល់ទៅដល់ផ្ទាល់អានំទៅដល់នំនោះហើយអាណិតយាយ3 4នាក់ដល់ដល់ហើយអាត្មាមានអីញោមអំបលទៅញោមចង់ចុះឲ្យសំមុខយាយម៉ាច់នឹងដើរមិនចេះមើលចុះចាស់មិនចង់ចាស់អាផ្ទាត់មិនពេតទៅពាក់អាតំបជើងកែងផងរងក្រាមម៉ែនេះអាផ្ទាល់ទៅសឡូអូឆាច់ទៅក្រោយនេះមែនអញ្ចឹងឲ្យសំមុខយាយម៉ាច់ហ្នឹងអើដាក់ទៅអណិតញុំអណិតអូយអណិតមែនដល់គាត់ថាបើតាមនំបញ្ចុកឲ្យស្នាញ់នេះដល់ធ្វើទឹកពហុអឺចឹងចោលសំមុខតែបងឥឡូវគេអត់ចូលប៉ុណ្ណឹងអីចឹងមែនទេញោមអត់ចូលប៉ុណ្ណឹងទេណា5000ដល់អៀនទៀតមែនទេ10000ហើយបងបើតាមអាត្មាដឹងចំណងមុនអត់កត់ឈ្មោះទេឥឡូវនេះតាក់ខ្មោចក៏កត់ដែរណែវាឆ្ងាញ់ចេះទៀតតាមពុតបងខ្មោចបើតាមអាត្មាពិភាក្សាទៅມັນគូកត់ទេព្រោះបងនោះអត់មានអាណាដើរប្រាប់ទេហើយឯងកត់ចាំដល់អូបើពេលគេងប់បើអានឹងអត់ចូលបងឯងអត់ចូលទៅវិញអីចឹងនេះដល់បាក់ដើមជីអូខ្មោចនឹងកាលនោះរស់ចូលយើងដែរឥឡូវកាលណាយើងងប់ទៅចូលដែរឥឡូវទៅចូលវិញអូយដល់កហើយហើយបងខ្មោចយោហ្នឹងអត់មានចេះអណិតខ្មោចអីបន្តិចញោមតាមពិតបងហ្នឹងយើងសង្គ្រោះគ្នាយើងមិនចាំបាច់កប់ក៏បានដែរតែបើថាទេបច្ច័យ4ចម្រើនបជនអីអានឹងអើធ្វើម៉េចអត់ដូចបងខួបងអីទៅក៏ប្រកបទៅតែបងខ្មោចវិញមិនសមហើយដូចរឿងសង្កហៈនេះចឹងដែរបើតាមអាត្មាដឹងសង្កហៈនេះ
អាគ្នានោះហេតហេតហេតចិត្តដាច់ខ្យល់ហើយអ្នកជួយនៅកត់ឈ្មោះទៀតអូយាយនេះ5000យាយនេះ3000ចាំបាច់នេះចាំទៅមកភូមិយើងអស់គ្នាលើថ្ងៃក្រោយអ្នកណាឈឺយើងទៅវិញទៅអ្នកណាឈឺយើងទៅទៀតទៅចាំបាច់យកដៃគ្នាដល់របៀបស្ទូនប្រវត្តិអាមិនអាហ្នឹងក៏វាមិនសមដែរញោមអញ្ចឹងយើងបែរមកវិញថាអ្នកដែលជ្រះថ្លាពិតប្រកបអ្នកចិត្តបំពុតប្រកបគឺគេកាត់ផ្ដាច់នៅលោកភៈនឹងហើយអាលោកលន់នឹងគ្មានអ្នកណាមិនចង់បានទេតែចង់បានឲ្យវាមានព្រំដែនចង់បានឲ្យវាមានក្រិតក្រមចង់បានឲ្យវាមានកាហៅថាខ្នាតមានបទាត់អីចឹងណាកុំចេះតែចង់ចង់គ្មានចេះគិតនោះណែកុំចេះតែហ៊ានញោមនៅកាណាដាគាត់កុំចេះតែហ៊ានកុំចេះតែហ៊ាននិយាយម៉ាច់និយាយម៉ាច់ឯងតែបាត់តំណជើងលោកកុំចេះតែហ៊ានអាមើលមុខនិយាយនេះគ្មានកម្លាំងទេហ្នឹងមែនអស់កម្លាំងលើហើយមើលសក់ដូចបិលបុកអមរិចងំលៀបថែមអីអត់ទៅធ្វើចូលជូនទុកឲ្យសអដែលលោកហ្នឹងសក់នេះខ្ញុំក៏ទុកធំចកេះដើរកាត់ភូមិគោគេហក់ហាច់ដាច់ទាំងថ្ងៃហើយបើមិនជឿសាកមើលអាលោកយើងយាយម៉ាច់ខ្ញុំឯងចេះខ្សាប់លោកចេះខ្សាប់ដូចគ្នាណាទី2តោស័កអ្នកធ្វើបំអ្នកចិត្តបំអ្នកគិតបំអ្នកបំពេញបំគឺកំខំចងេងចងាងមិនបាច់ខឹងទេបំយើងធ្វើអ្នកណាយូរក៏យូរទៅចាំបំគេវិញយើងវិចមកវិញមកអាហ្នឹងម្ដងម្នាក់មិនបាច់ខឹងទេមិនបាច់ខឹងទេហើយមានការអត់ធ្មត់នឹងឲ្យខ្លាំងតិចហើយមិនមែនតែម្ចាស់បំទេត្រូវអត់ធ្មត់ខន្តីហ្នឹងអ្នកមកចូលរួមនឹងក៏ត្រូវអត់ធ្មត់ជាម្ចាស់បំទៀតអាត្មានិយាយចំហ្មងមិនបាច់ចាំនិយាយបិឆិតទេអ្នកចូលបំខ្លះហ្នឹងចូលណាអត់មានចេះអត់ធ្មត់ទេគ្រាន់តែម្ចាស់បំគ្នាបានរាក់ទេបន្តិចអង្គចិត្តស្ដោបឆ្កើបគ្រាន់តែកលេឃើញឡើងម៉ូតូរៀបភាក់ទៅតាមចាប់ដៃអ៊ំអ៊ំអ៊ំចេញភាសាអ៊ំអ៊ំផ្សាយសិនអត់ទេក្មួយអើយអ៊ំបាយហើយហ្នឹងគ្រាន់តែមកឲ្យក្មួយឯកឃើញទៅតាមពិតចិត្តអន់បាត់ហើយណាបានមកដៃកាច់លើម៉ូតូនោះមិនស្អប់ហើយធ្វើចូលមុខដូចកចងបាញ់ហើយដល់ពេលដល់ផ្ទះតែនិយាយមិនខ្ចីមុខមាត់អញប៉ុណ្ណឹងដែរអត់មែនរតិអាចមានតែអញ្ចឹងអញដឹងអញ្ចឹងចូល10000អញអាទុក10000ទុកចាក់ខ្ទួយលេខបាត់អញណាស្ដាយទៅអន់ចិត្តអីណាណែឲ្យម៉ាក់ហ្នឹងឲ្យមករួបនហ្នឹងមែនអញ្ចឹងយើងអ្នកមកចូលត្រូវអត់ធំជាងម្ចាស់បំទៀតព្រោះម្ចាស់បំជួនកាលក៏រវល់ស្ដាប់លោកទេលវលថ្វាយអង្គមលវលរៀបចំនេះរៀបចំនោះភេសជ្ជៈកៅប៉ាន់ចេះចុះហើយដល់ពេលយើងអ្នកចូលរួមគ្នាទៅប្រាប់ទៅអញ្ជើញត្រឹមទៅហើយមកដល់រោងបន់ទៅហើយគាត់ដល់គ្នាមិនបានជំរាបសួរមិនបានរាក់ទាក់បន្តិចម៉ែអន់ចិត្តស្ដោកទៅវិញនិយាយដើមគេពេញផ្លូវណែម៉ាក់ហ្នឹងប្រយ័ត្នឲ្យមែនទេអ្នកញាតញោមមិននិយាយលេងសើចទេអញ្ចឹងបានថាតោស័កកំហឹងខំក្រោតអីហ្នឹងក៏ត្រូវបន្តបងដែរហើយបើធ្វើបំបដាខំបដាមិនបាច់ធ្វើទេល្អជាងធ្វើបំបដាខំបដាមិនបាច់ធ្វើទេបើបំណាច់តែធ្វើតាំងចិត្តឲ្យតិចដូចទឹកចឹងហើយបើថាចិត្តនៅក្តៅកុំតន់អាលណាចិត្តនៅក្តៅកុំតន់អាលព្រោះអាពេលខំបដាធ្វើបំបដាហ្នឹងអត់បានទេណាញោមជួនកាលវាក៏ពុកជួនកាលវាផ្អើលទាំងអស់គ្នាទៀតមិនផ្អើលតែញោមតែលោកក៏ផ្អើលដែរ
ចឹងបានលោកដើរបណ្ឌាតឯងមើលដែរព្រះអង្គបណ្ឌាតណាគាត់ទៅប្រាប់ផ្ទះណាក៏ដោយគេធ្លាប់ដាក់ប៉ុណ្ណឹងឯងហ្នឹងលឺមាត់ជាជោចចាយឆ្លោះគ្នាកុំសុកចិត្តដើរហួសរូវកុំធ្វើឯងចូលចូលទៅដាក់នៅក្បាលទៅឈួលស្ងៀមក្រែងមិនបានមកបាយបានមកបំណត់ជើងទៀតនោះវាពិបាកដែរអាកន្លែងហ្នឹងអាកាលមុនមុនមិនតាន់គេថាអត់តាន់ទេដេកគុណដល់កំពុងឆ្លោះគ្នាបើកទ្វារខ្វាច់ឃើញលោកដេកគុណអត់តាន់ទេថ្ងៃនេះណាមកម៉ាត់ប៉ុណ្ណេះស្អែកបាយមកតិបញោមមែនអត់បានទេណាញោមអាហ្នឹងវាមិនមែនជារឿងធម្មតាទេណាណាជូនកៅតាគេខំប្តីគេតាគេឃើញលោកក៏គេប្រឆាត់ប្រឈៀងលោកទៀតហើយថែមនឹងសម័យឥឡូវនេះគេរករឿងជាងគេគឺលោកនឹងហ្មងឥឡូវនេះចឹងមិនថាលោកលោកប្រយ័ត្នឲ្យមែនទេតែមិនប្រយ័ត្នមិនបានទេបើយាយយើងអ្នកបំអ្នកទៀននេះអត់អីទេព្រោះគាត់ងាប់ព្រោះអីមួយលោកហ្នឹងហើយព្រោះមុខនេះមុខគិចលោកអត់រួចសោះញោមមុខយាយម៉ាច់នេះវិញគិចលោកអត់រួចទេតែដៃខ្យល់ផឹងលោកអតិចាវតសង្ខារាស៊ីភ័យ40000គិចលោកមិនរួចទេអញ្ចឹងអ្នកដែលគិចលោកមិនរួចអ្នកនឹងស្រឡាញ់លោកហើយបើថាអ្នកណាមិនដែលធ្វើបំជាមួយលោកអាហ្នឹងហើយនិយាយដើមលោកនិយាយតែប៉ុណ្ណឹងបានហើយញោមពិចារណាទៅអាអ្នកបុករុកលោកអាអ្នកស្កេះស្គីលោកអាហ្នឹងមិនដែលចូលវត្តទេមនុស្សហើយបើចូលវត្តចូលសំរឿងចូលចាំចាប់ថ្នាក់ចូលចាំចាប់ទោសចូលចាំចាប់កំហុសអាហ្នឹងមនុស្សខូចហើយបើដឹងតែខូចងាប់មិនបាច់ចូលបុកទេជឿអាត្មាទេព្រោះស្អប់ណាអាត្មាមនុស្សខូចបើជាតិនេះចូលចិត្តតែមនុស្សល្អទេញោមនិយាយនេះវិញល្អទេល្អមិនណាល្អមុខលោកដល់ផ្ទះវិញនិយាយដើមលោកដែរដែរឃើញទេអញ្ចឹងបានថាមិនមែនជារឿងធម្មតាទេញោមលោកបណ្ឌបាទលោកបណ្ឌអីហ្នឹងជួនកាលហ្នឹងគេជេរផ្អើលទាំងលោកទៀតដោយគ្រូសាមួយហ្នឹងដោយយាយម៉ាច់នៅក្មេងហ្នឹងគ្រូសាគាត់ហ្នឹងកាលនៅក្មេងហ្នឹងមែនឥឡូវចាស់ហើយប្រពន្ធហ្នឹងមួយថ្ងៃបើមិនបានជេរប្តីដោយខ្លាចអ្នកតាកាច់បើមិនបានជេរប្តីវានៅមិនសុខអាទីបាញ់អាបាទគុកអាត្រូវមែនប្តីអញហើយដូចប្តីគេអឺមិនដូចប្តីគេបើប្តីគេផឹកស្អាតស្អាតកំពុងប្តីឯងស្អាតសអត់ត្រូវស្អាតឆ្នាំក៏ត្រូវហើយចោលដូចប្តីគេអីមិនជេរជេរប្តីអាប្តីនោះក៏ស្គួតទៀតបើមិនបានប្រពន្ធជេរអានោះដេកលក់ក៏ទៅប្តីប្រពន្ធគេនោះរកគ្នាឃើញយោប្រពន្ធគេបើមិនបានជេរប្តីមួយថ្ងៃគឺនៅមិនសុខប្តីគេបើមិនបានប្រពន្ធជេរដេកលក់ថ្ងៃមួយជេរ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 ប្តីដូចម្ពិលលក់ថ្មលគេងាកមើលប្តីអាងាប់លក់ប្រាប់អញផងដូចជាម៉ាច់នៅក្មេងអាណាទៅលក់ប្រាប់អីមិនខ្ញុំទៅលក់នោះហ្នឹងមែនទេអឺអាណាទៅប្រាប់អីមិននោះជេរអាងាប់លក់ប្រាប់អញផងដេកទៅដល់ឡាពេលប្តីភ្ញាក់មុននោះភ្ញាក់ក្រោយអាងាប់ភ្ញាក់មហាអញផងអឺទៅអញ្ចឹងទៀតដល់តែជេរប្តីជេរចោះជេរឡើងកប់ជូនលោកម្អងលោកបណ្ឌាពេលព្រឹកហ្នឹងណាដល់បណ្ឌាម៉ោង 8:09 ប្តីនៅឃើញតែទេបើអត់មានលោកជេរក៏ជេរទៅវាមិនអីទេប៉ុន្តែឡើយមានលោកខ្លាចខ្មាស់លោកប្តីក៏ថាអាយម៉ែគេហើយបើឯងចង់ជេរខ្ញុំអីក៏ជេរទៅខ្ញុំមិនថាអីទេព្រោះឯងបើបានជេរមួយថ្ងៃឯងវាតកោកាច់ជេរក៏ជេរយកប៉ុន្តែឡើយអាចេះសុំឲ្យលោកទៅហួងសិនចាំជេរបើថាលោកនោះនឹងកុំជេរឯងខ្មាស់លោកណាហងបានប្រពន្ធគេថាអឺតើខ្លាចអីអាលោកអស់ហ្នឹងហ៎គេថា
អញហ្នឹងឯងដែលសុំបាយលោកអស់ហ្នឹងច្រកអីមានលោកហ្នឹងមកសុំបាយអញរាល់ថ្ងៃអញចង់ជឿតម៉ែលោកទៀតណាចេះទៀតញោមមិនធ្ងន់អញ្ចឹងទៀតណាញោមអញ្ចឹងបានថាទេមិនស្រួលទេញោមអញ្ចឹងបានថាលៃយ៉ាងណាប្រយ័ត្នប្រយែងបន្តិចអាផ្ទះណាគេឆ្លោះគ្នាកុំចេះតែបត់ថុយមិនបានបាយហើយវាអាចបានរបូតបាតទៀតណាញោមណាអញ្ចឹងបានថាអ្នកដែលមានកម្លាំងខឹងក្រោតហ្នឹងធ្វើបន់ក៏មិនសូវបានបន់ប្រមាណដែរដូចនាងបញ្ចបាបាអញ្ចឹងនាងបញ្ចបាបានាងនឹងចំណន់នឹងអត់មានព្រះពុទ្ធទេមានព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធលោកនៅគុហាព្រោះអត់មានវត្តគុហានឹងរូងភ្នំញោមនៅរូងភ្នំហើយរូងភ្នំហ្នឹងវាលិចទឹកជ្រាបមេឃភ្លៀងមេឃអីវាជ្រាបគាត់ជូនអីក៏លោកមករត់ដល់បណ្ឌបាទមានបណ្ឌបាទបាយណាដល់បណ្ឌីស្អាតដូចញោមយានាំថាអើយលោកវត្តនេះមកបੰងស៊ីម៉ង់មកតោនបੰងខ្សាច់មកឡានអញ្ចឹងណាហើយដល់ឡាចំណន់ហ្នឹងព្រះបច្ចេកពុទ្ធហ្នឹងមកបੰងដីស្អាតសួរគេថាបੰងផ្ទះអ្នកណាមានដីស្អាតអាដីអត់យើងលុញក្របលុញហ្នឹងណាអាដីអត់គេយកធ្វើអត់ធ្វើអីធ្វើឡហ្នឹងដាក់ឡហ្នឹងបានគេចង្អុលថានោះលោកម្ចាស់ផ្ទះនាងបញ្ញាបាណោះនាងនោះផ្ទះនាងហ្នឹងមានព្រោះផ្ទះនាងហ្នឹងមុខរបរគេគឺគេធ្វើឆ្នាំងដីលក់ធ្វើឆ្នាំងដីព្រោះចំណន់ព្រះអត់មានឆ្នាំងដីឆ្នាំងស្ពាន់ឯមានតែឆ្នាំងដីដល់តែពេលលោកទៅដល់មុខផ្ទះនាងហ្នឹងគិតក្នុងចិត្តថាលោកនេះមករកដីហ្នឹងមកលោកនឹងបើសិនជាអញមកបាត់ទៅណាទេលោកនឹងអញ្ចឹងត្រូវដាក់ឲ្យបើមកទៅទេប៉ុន្តែពេលដាក់ដីប្រកេងលោកនឹងដីស្អិតនឹងដាក់ក្នុងបាតទៀតណាព្រោះបាតលោកក៏បាតដីដែរបាតនឹងប៉ុន្តែអាដៃនាងនឹងកាយដីស្អិតនឹងដាក់ក្នុងបាតណារបៀបកឆក់កឆេងអារបៀបដូចអារបៀបយើងដួសបាយឲ្យវៃមាត់ឆ្នាំងអញ្ចឹងណាអ្នកនឹងកាយដីស្អាតទៅធុលុកចឹងកៅធុលុកចឹងហើយខំហើយភ្នែកនេះច្រឡក់លោកសកតុយភ្នែកហើយចំបោះនាងកន្លែងនេះអូធ្វើគេនឹងរីកយ៉ាងណារួមវិញរីកវិញយ៉ាងណាពីរបៀបខំដូចក្រូចសើចចឹងមានអីញោមគាត់ថាប្រកែងដីស្អាតលោកក៏បានបងដែរញោមមើលណាងាប់ពីមនុស្សនេះទៅកោតឋានសួគ៌ណាញោមមិនធម្មតាណាដីស្អាតគាត់ប្រកែងលោកយកទៅបាត់អាកន្លែងលិចទឹកហ្នឹងប៉ុន្តែភពកាលនាងធ្វើទៀនប្រកេនដីស្អាតហ្នឹងនាងខំដល់ឡាននាងធ្វើបំបដានាងខំបដាចំបោះនាងអាកន្លែងនេះអាកន្លែងហ្នឹងដូចក្រូចសៅវិញយមោះចាំកាលដាក់បាតហ្នឹងនាងធ្វើយមោះរួមរឹតរួមមកហើយភ្នែកនាងស្លក់កតុយភ្នែកស្លក់លោកស្កតុយភ្នែកអញ្ចឹងណាដល់ពេលអាណាគាត់ទៅមានអីកើតជាមនុស្សមកវិញចុះពីទេវតាមកកើតមនុស្សភ្នែកនាងអត់សាមគ្គីណាមើលជើងតូចបងមកវិញប្រើទៅលើកបោទៅលើនំបញ្ចុកឲ្យណាធ្វើបងអើយអានេះចូលលក្ខណៈដកដើមត្រប់ងាប់ដើមមកទេហើយយូឃើញទេដកដើមត្រប់ងាប់ដើមមកទេបើចៅមេទៀតទៅបាក់ជើងជ្រូកឯណានោះព្រោះភ្នែកអត់សាមគ្គីដោយសារនាងហ្នឹងអ្ហ្មេចញាតញោមមើលលោកដោយកតុយភ្នែកឃើញទេហើយដៃនាងអាពេលកាយដីនឹងកាយអារបៀបគេហៅថាកឆក់កឆេងកឆក់កឆេងដល់អាពេលនាងបកើតជាមនុស្ស
មេដៃនាងមិនមួយមកខាងណាញោមមេដៃនាងមកខាងពីរដៃវាឡើងខ្ញៃអាហ្នឹងអញ្ចឹងបានថាដាក់បាយបាត់លោកអីហ្នឹងប្រយ័ត្នណាកុំមករបៀបកឆក់កឆេងកឆក់កឆេងហាមផ្ដាច់ញាតញោមដាក់ហ្នឹងគឺថាប្រកបដោយចិត្តមេត្តាដាក់ថ្នមថ្នមអញ្ចឹងកំដៅយាយមួយដេកគុណអើយមិនរងយកបាយបាត់លោកដាក់បាត់លោកអាបាត់ហ្នឹងក៏បាត់ដែកតែអាបាយហ្នឹងវាស្អិតវាជ្រាលចោលវែងយោដួសមកអត់វាជ្រួតទឹកសិនអត់ខ្លាចលោកទៅហួសបើហួសមកអង្គមួយទៀតឯងលេងអាបាយមិនតាំងជ្រួតទឹកស្រួលទាញមកមកចានហើយមានសភីអីវែងដួសមកប៉ាត់ដាក់វាអត់ចង់វាស្អិតអាឡែអត់ចង់ទៀតម៉ែអ្វីមាត់បាបបុំបុំដល់អ្វីមាត់បាបទៅវាមិនចូលបាបឯណានោះខ្ទោវាឡងធ្លាក់មកដីឡងធ្លាក់មកដីឆ្កែនោះរត់ជ្រេវទៅដល់វាស៊ីបាយវាស៊ីបាយតបាក់ចុះតបាក់ឡើងចំមេជើងយាយដល់ហើយយាយជេរឆ្កែប៉ណ្ណឹងប៉ះលោកប៉ះឆ្កែញោមយាយជេរឆ្កែយាយថាយេសអាលើម៉ែងព្រឹកមិនតាន់ដល់ថ្មើម៉ែងព្រឹកមិនតាន់ដល់ថ្មើម៉ែងលោកគិតបែបមែនណាទេបែបអញ្ចឹងហើយស្រួលម៉ោង8មិនតាន់មកដល់បាត់ហ៎យេសយាយនេះបើចង់យាយទៅសរសៃយាយនេះហ៎មិនស្រួលអត់ទេបើចង់យាយនោះញឹមមានអីញោមលោក5បានអាបាយក៏ដល់បាយអាបាតក៏ដល់បាតទៅញោមអេយាយនេះបើចង់យាយដែរញោមជាឆ្កែនឹងជេរឌឺហ្មងណាញោមណែអញ្ចឹងបានថាអេមិនធម្មតាទេអញ្ចឹងអាចង់បច្ចៈមកវិញថាបើចិត្តនៅខឹងកុំតាន់អាលធ្វើអីបងចាំតិចសិនអេវាងាយតិចថាបៀមតកតែម្ដងមកបៀមឯតតិចមកបើវាមិនតិចលេបទាំងដុំទៅមែនទេហាហើយទី3គឺមោហៈមោហៈហ្នឹងវង្វេងវង្វាន់គេឲ្យចម្រើនមេត្តាភាវនាដើម្បីកុំឲ្យវាវង្វេងហើយញាតិញោមយើងភ័យច្រើនចាស់ហើយរៀងវង្វេងច្រើនអញ្ចឹងមែនទេញាតិញោមចាស់ហើយវង្វេងតែស្ដាប់ធំមើលឃើញទៅមើលឃើញងឹតពេកគាត់តែគេទៅបាត់ពោតស្បាតមើលទូទោះមួយចៅធ្វើបងើយអត់ទេមើលឃើញទេអូយងឹតឃើញគេសូត្រធម៌ព្រាវប្រាវព្រាវប្រាវលោកចៅអើយសុំកហិមកដាលមកកហិបបាត់យោទៅញោមអើយយោទៅហ៊ានអើយយាយអើយយាយបានប៉ុន្មានមេអូមិនឃើញព្រាវព្រាវដល់ទូលេខច្បាស់បន្តិចគាត់ទូលយ៉ាងម៉េចក៏ច្បាស់ហើយប៉ុណ្ណឹងឯងមើលឃើញមើលឃើញព្រាវព្រាវណែមើលមិនឃើញវែងអស់ហើយវែងណប់ជើងឯវិញវែងអស់ហើយញោមប៉ុនពាក់របស់គេវែងអស់ហើយអាចារ្យរបស់គាត់ទុកចោលពាក់តែអាថ្មីហូបគាត់ថាវែងអស់ណែអញ្ចឹងបានថាអើវែងក៏វែងប៉ុន្តែព្រៃ3ហ្នឹងគឺត្រូវកាត់ចេញណាញាតិញោមលោភៈទោសៈនិងមោហៈរក្សាព្រៃ10គឺកុសលកម្មបទទាំង10កាយកម្ម3វចីកម្ម4មโนកម្ម3កាយសុចរិត3វចីសុចរិត4មโนសុចរិត3កាយកម្ម3ហ្នឹងមានទី1បាណាតិបាតមិនសម្លាប់ញាតញោមមានដែលឮចាស់ចាស់និយាយថាដើរឲ្យមាន3ស្រដីឲ្យមាន4ញាតញោមមានដែលឮពាក្យហ្នឹងហ៎ហើយញាតញោមមានដឹងអត្តន័យយ៉ាងណាទេអឺអត់ដឹងទេអូចំណាស់ហ្នឹងឲ្យអត់ដឹងហើយបើញោមឯងអត់ដឹងអាត្មាក៏អត់ដឹងដូចគ្នាណាញាតញោមពិចារណាណា
ពាក្យហ្នឹងញាតិញោមយ៉ាងណានិយាយថាកូនដើរឲ្យមាន3ស្រកដីឲ្យមាន4ដល់ឡពាក្យហ្នឹងញាតិញោមខ្លះគាត់ស្ដាប់មិនយល់គាត់ថាដើរឲ្យមាន3គេថាដើរចាប់ពីគ្នា3អ្នកឡើងទៅស្រកដីឲ្យមាន4បានថានិយាយអីឲ្យមានគ្នាឯងម្នាក់និយាយ3អ្នកចាំបន្ទោមាន4អ្នកនៅគេថាចាំទៅវិញទៅញោមតាមពិតពាក្យថាដើរមាន3ក្នុងទីនេះគឺដើរទៅណាមកណាឲ្យមានធម៌3ក្នុងខ្លួនធម៌3ហ្នឹងស្អីគេទី1បាណាមិនសម្លាប់មិនមិនវាយដំមិនច្រំធាក់អ្នកណារឿងរឿងអីបងៗសុខចិត្តធ្វើគួរធ្វើថ្លង់ដើរចេញទៅណាក៏បានសុខដែរឃើញទេអាយបងឯងដើរទៅឯណារោគរឿងគេបែបរស់មិនយូរទេដើររំដើររេកសបាយសបាយមិនសបាយទៅជាវាយកាត់ចាក់គ្នាអាយុខ្លីទៀតមកពីអត់មានធัวនឹងអញ្ចឹងបើយើងដើរទៅឯណាមានធัว3នឹងទី1มันកាប់มันសម្លាប់มันវាយมันដំគេទៅណាក៏សុខចំណុចទី2អតនេទៀនទៅណាមកណាកុំដៃភ្លើងជើងមន់ដៃភ្លើងជើងមន់ហ្នឹងអ្ហ្មិចញោមដៃភ្លើងហ្នឹងអ្ហ្មិចយករបស់គេចោះជើងមន់កុំតដាក់កុំតដោអាត្មាស្មាដៃភ្លើងហ្នឹងដៃហ្នឹងកាន់ភ្លើងសុទ្ធហើយជើងមន់ហ្នឹងជើងហ្នឹងដើរតកាយដូចមន់ណាទី2ធัวទី2ដែលយើងត្រូវមានក្នុងចិត្តសណ្ដានទៅណាបានសក់ទី2កុំចេះលួចទៅឯណាមកឯណាឧបមាថាយើងស្គាល់គេរាប់អានគេទៅលេងផ្ទះគេគេចង់ដឹងថាតើយើងស្មោះត្រង់ជាមួយគេឬមិនស្មោះត្រង់ជូនកាលគេពិសោធន៍គេដាក់លុយ100,000 200,000ដាក់នៅក្បែរហ្នឹងហើយគេធ្វើស្រើគេថាតោះកូនចៅទៅបាយទឹកនៅក្រោមហើយពូជើងគួយលេងហ្នឹងសិនណាពូអើហាក់បាយឯងខ្ញុំឡើងមកលេងតាមពិតកាបូបគេគេដាក់ក្បែរហ្នឹងហើយស្រេចគេចង់ដឹងមើលតើអ្នកនឹងហ៊ានយល់អត់បើសិនជាគេឡើងមកវិញគេរាប់លុយគេនៅអដែលអាហ្នឹងគេជឿហើយត្រង់ត្រូវមែនគាត់នេះវើយតែបើសិនជាគេឡើងមកពីបាយហើយគេទាញកាបូបគេរាប់ហើយបាត់អាហ្នឹងគេគិតថាអញថាមិនកើតមិនកើតមែនឃើញទេមនុស្សអាចចេះទៅឯណាក៏មិនសុខដែរមនុស្សគេចេះមនុស្សមានដៃមានជើងគេថាអញ្ចឹងយត់ញោមពិចារណាមើលឃើញទេបើយើងមិនចេះលួចមិនចេះឆក់មិនចេះប្លន់គេទៅណាក៏សុខដែរទី3ការមេសុបច្ឆាចារៈទៅណាមកណាហាមផ្ដាច់កុំប៉ះពាល់កូនប្រពន្ធអ្នកដតីប្រយ័ត្នគេដឹងអាយះក្បាលចូលគុកមានថ្ងៃចេញឃើញទេឲ្យតែមានធัว3ហ្នឹងទៅណាក៏សុខស្រោ3ឲ្យមាន4ទី1កុំកុហកគេទី2កុំចាក់ដោតគេទី3កុំបុករកគេទី4កុំនិយាយអីអត់ប្រយោជន៍ពាក្យគ្មានប្រយោជន៍កុំនិយាយឲ្យតែមានសតី4យ៉ាង4ចំណុចហ្នឹងត្រង់ត្រូវហើយនិយាយតែពាក្យណាត្រង់ត្រូវមិនកុហកមិនចេះចាក់ដោតមិនចេះសូកសៀតមិនចេះនិយាយពាក្យណាអត់ប្រយោជន៍ពាក្យណាគ្មានខ្លឹមសារពាក្យណាដែលនាំឲ្យគេកើតចំនួនកាយឆ្លោះតោះតេងគ្នាគឺយើងមិននិយាយទៅណាក៏បានសក់ដែរដើរឲ្យមាន3មួយយ៉ាងទៀតអាត្មាបច្ចៈញោមឲ្យអស់ដើរឲ្យមាន3មួយយ៉ាងទៀតគេថាដើរទៅណាឲ្យមានធัว3នោះទី1កតញ្ញូទី2សច្ចៈទី3ខន្តី
ឬក៏ថាសច្ចៈកតញ្ញូខន្តីណាឲ្យមានធម៌3ហ្នឹងញោមទៅណាក៏សុខដែរទី1សច្ចៈគឺពាក្យពុតពាក្យត្រង់ពាក្យត្រង់មិនចេះកុហកភូតភរអ្នកដតីណាខន្តីមានចិត្តអំណត់អត់ធ្មត់អត់ទ្រាំចំពោះសេចក្តីទុក្ខដែលកើតអំពីលោភៈចំពោះសេចក្តីទុក្ខដែលកើតអំពីតោសៈចំពោះសេចក្តីទុក្ខដែលកើតអំពីមោហៈគឺយើងមានការអត់ធ្មត់អត់ទ្រាំបន្តបន្តប្តីប្រដាប់ដូចជារឿងគេជេររឿងគេថាអើរឿងគេជេរវាមានតបាបអីខ្ញុំអើរឿងដែលធំកុំតែខ្ញុំជេរគេស្ដាប់បានអីយាយយាយអើរឿងគេថាវាមានតខាតអីខ្ញុំអើរឿងដែលធំកុំតែខ្ញុំទៅថាឲ្យគេរឿងខានស្ដាប់ធម៌គឺជារឿងធំរឿងក្រំតខានហូបនំវាគ្មានអីអស្ចារ្យទេចាំទៅដល់ផ្ទះចាំហូបក៏បានដែរចឹងណាញាតិញោមចឹងយើងត្រូវអត់ធ្មត់ឲ្យបានចំណុចទី3គឺកតញ្ញូចេះដឹងគុណទៅផ្ទះគេគេឲ្យបាយមួយពេលពីរពេលថ្ងៃក្រោយជួបគេដឹងគុណជូនគេ10000 20000អាហ្នឹងក៏ឈ្មោះថាយើងនេះជាអ្នកដឹងគុណដែរណាអទៅណាមកណាមិនភ្លេចម៉ែមិនភ្លេចឪដឹងគុណម៉ែដឹងគុណឪទៅដល់កន្លែងណាក៏មិនចោលម៉ែក៏មិនចោលឪដែរនៅតែនឹកឃើញម៉ែឪជានិច្ចអ្នកដតីគេធ្លាប់ឲ្យលុយគេធ្លាប់ឲ្យបាយគេធ្លាប់ឲ្យអង្គរគេធ្លាប់ឲ្យសម្ភារៈគេធ្លាប់ជួយផ្ដល់ថ្លៃសាលាគេធ្លាប់ជួយផ្ដល់របស់របរសម្រាប់សិក្សាអ្នកហ្នឹងគឺជាអ្នកមានគុណរហូតទោះបីជាទៅដល់ណាមកណាក៏យើងមិនភ្លេចយើងនៅតែដឹងចនិចអាហ្នឹងគេហៅថាមនុស្សល្អញោមទេវតាតាមបីបាច់ថែរក្សាហើយអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាគឺថាកាត់ផ្ដាច់នៅធម៌3ហ្នឹងឲ្យបានលោភៈទោសៈនិងមោហៈណាហើយអ្នកធ្វើបំត្រូវទៅកំចាត់ធម៌3ហ្នឹងចេញបាទកំចាត់មិនអស់បំធ្វើអត់សូវបានប្រមាណទេបំម្យ៉ាងគេប្រែថាស្អាតស្អាតក្នុងទីនេះស្អាតកាយមិនកាប់មិនសម្លាប់ស្អាតវិចារពោលធัวនិយាយធัวដឹកនាំគេក្នុងផ្លូវល្អស្អាតចិត្តគិតឲ្យគេបានសុខទាំងខ្លួនយើងក៏បានសុខទាំងអ្នកមកចូលរួមក៏បានសុខទាំងប្រសងក៏យើងចង់ឲ្យបានសុខទាំងញាតិដែលស្លាប់ទៅក៏យើងចង់ធ្វើបំអត់ទឹះឲ្យគាត់បានសុខអានឹងគេហៅថាអ្នកធ្វើបំចំអនុមោទនីនៃតក្កណានុបទានញាតិញោមតក្កណានុបទានគឺជាទានដើម្បីតាមឧទ្ទិសជូនចំពោះអ្នកស្លាប់អានឹងតក្កណានុបទានពីព្រោះអ្នកស្លាប់ទៅយើងមិនអាចហុចមិនអាចជូនរបស់របរដល់ផ្ទាល់ដៃបានទេមានតែធ្វើទានតាមរយៈប្រសងលោកនមានសិលតក្កណានុបទាននៃម្យ៉ាងទៀតគេនិយាយថាតក្កណានុបទានបានន័យថាទានឲ្យអំពីចំណែកខាងស្ដាំប្រគេនលោកគេមិនមែនប្រគេនពីលោកនេនមករស់លោកផឹកទេញោមចាំប្រគេនលោកគេប្រគេនពីលោកចាស់មករស់លោកខ្ចីបានន័យថាពីស្ដាំមកឆ្វេងគេប្រគេនពីស្ដាំមកឆ្វេងយើងបែរទៅនេះដៃយើងស្ដាំនៅខាងលិចចឹងណាអញ្ចឹងយើងប្រគេនពីអង្គខាងលិចដេញមកអង្គខាងកើតអានឹងនៃឲ្យវាចំតក្កណានុបទានឯងជូនកាលធ្វើបុណ្យឡើងប្រគេនលោកក្មួយអញលោកប្អូនអញដល់ប្រគេនមុនលោកលើទៀតអានឹងមែនទេញោមអត់បានបុណ្យប្រមាណទេអញ្ចឹងបើចង់ឲ្យបានបុណ្យខ្លាំងមែនទែនគឺធ្វើនៃឲ្យចំបានតែប្រគេនពីស្ដាំទៅឆ្វេងពីលោកចាស់មករកលោកខ្ចីឃើញទេហើយតាំងចិត្តចំពោះសំទៀតហើយប្រគេនខ្លួនយើងឧទ្ទិសក៏ខ្លួនយើងទៀតអានឹងបានវាត្រឹមត្រូវពីព្រោះ
កិច្ចការងារដែលត្រូវឧទ្ទិសកុសលដល់ធំធេងនោះគឺថ្ងៃស្អែកថ្ងៃនេះគេហៅថាអចិន្នកិច្ចកិច្ចសន្សំសន្សំស្អីខ្លះឡើយញាតិញោមញាតិញោមម្ចាស់បុណ្យញាតិញោមពិចារណាអញ្ចឹងយើងចង់ឧទ្ទិសកុសលជូនចំពោះញាតិយើងតលតែយើងមានបុណ្យបើយើងអត់បុណ្យយើងឲ្យញាតិយ៉ាងម៉េចឧទាហរណ៍ថាញោមមានចិត្តអាណិតគេចង់ឲ្យគេ10000ចាយតែបើញោមចង់ឲ្យគេ10000ចាយទៅតែញោមខ្លួនឯងមានលុយនឹងសិនហើយចាស់បើញោមអត់មានហងញោមឲ្យគេមិនចឹងមែនទេញោមឲ្យគេមិនកើតបើយើងអត់លុយផងចឹងមែនទេយ៉ាងណាមិញបើយើងចង់ឲ្យទូកសល់ជូនចំពោះចដូនចតាយើងដែលស្លាប់ទៅទាល់តែយើងមានបំផងហើយមានបំធ្វើរបៀបមិនឥឡូវមានបំធ្វើរបៀបមិនញោមស្ដាប់តាមអាត្មាអាត្មារៀបរាប់ប្រាប់អចិន្នកិច្ចកិច្ចសន្សំកិច្ចសន្សំទី1គឺថ្វាយបង្គំព្រះសម្មាសម្ពុទ្ធថ្វាយបង្គំព្រះបាចាដឹកនាំសូរិតបិសោភតវិអរហង្គអានឹងសន្សំទី1សន្សំទី2គឺសមាទានសិលអាចារ្យគេដឹកនាំវិសងវិសងរខណ្ឌថាយតិចៈលោកនេននោះណាណាអានោះណាសំអសំទី3ពេលលោកចម្រើនព្រះបរិត្តយើងតាំងចិត្តស្ដាប់ដោយគោរពយកបំកុសលលោកស្វាធ្យាយព្រះធម៌យើងតាំងចិត្តស្ដាប់ដោយគោរពអានឹងសន្សំទី3សន្សំទី4ណែស្ដាប់លោកទេសនាណែស្ដាប់លោកទេសនាហ្នឹងក៏យើងសន្សំយកបញ្ញាផងយកបំធម្មទានផងណែហើយដល់ឡពេលស្អែកទី5យ៉ាងកាញ់វេទជូនអ្នកផលវត្តប៉ុណ្្នឹងឯងញាតិញោមស៊ីផុយមកអត់មានអីត្រូវពិបាកទេអញ្ចឹងយើងត្រូវប្រព្រឹត្តឲ្យចប់និយាយមួយម៉ាត់អីខ្លីឧបមាថាបើបងប្អូនយើង8នាក់នេះឡើយ8នាក់នេះស្មើគ្នាមួយអាត្មាអាត្មា8បងប្អូនអាត្មា8ស្រី4ប្រុស4បាត់បងប្អូនចាំយវៈគ្នាល្អស្រី4នាក់2ឆ្នាំប្រុស4នាក់2ឆ្នាំហើយបងប្អូន8នាក់ឆ្លោះគ្នាល្អទី1ស្រីទី2ប្រុសទី3ស្រីទី4ប្រុសទី5ស្រី6ប្រុស7ស្រី8ប្រុសអត់មានទេស្រុកខ្មែរហើយម៉ែអូអាយុតំណាលគ្នាឆ្នាំរោងទាំងពីរខ្សែចិនគេថាឆុងប៉ិនឆុងខ្មោចអីកូនកំបីអីមែនទេអត់មានរឿងឆុងទេចាំតែគ្មានទេមានបងប្អូនខ្មែរហើយមកពោះស្អាតជាងគេតែអាត្មាហ្នឹងបើលោកអស់កម្លាំងពេកញោមសោមមិញចង់សើ4រោងសោមមិញក្រែចុងក្រោយទេនៅវត្តថ្មីនេះវត្តយុវត្រីនេះគេញោមញោមផ្លាស់អត់ទៅដែរតាណែអញ្ចឹងបានថាបើបងប្អូនយើងកំបីឧទាហរណ៍ថាអាបើមិនបានទទួលភ្ញៀវខ្លាចក្រៃភ្ញៀវក៏អន់ចិត្តបែងចែក4ទទួល4នៅក្នុងរោងនៅថ្វាយគុំព្រះនៅសុំសិលស្ដាប់លោកសូត្របន់ស្ដាប់លោកទេសនាដល់ទៅពេលវេនឹងបើ4នោះរវល់ឲ្យទៅ4នេះនៅក្នុងរោងចាំកាន់តីវត្ថុវេចាំឡំប្រគេនអីអីខ្លួនឯងទាំងអស់អានឹងបានបានហើយដល់យើងស្អីបន្តិចមានបងមួយអាចារ្យហៅខំអាចារ្យរបស់អ្នកមានអាចារ្យម្ចាស់បងអើយចូលមកថ្វាយគុំព្រះអាចារ្យគេថាអើតែឯងធ្វើទៅខ្ញុំជាប់ភ្ញៀវខ្ញុំហើយភ្ញៀវគេមកស្អែអ្នកមុខអ្នកមកបងគេម៉ែហើយគាត់ ABC ចិត្ត20កេះអេបងនេះបងធ្ងន់ណាស់ញោមអានេះអា
ាបងដាក់ស្រែអាកំប៉ុងអញ្ចឹងអាត្មាថាមិនបងចប់អានេះបងលេងលេងអីមិនពួកបងវាខុសពីកាកូនវាខុសពីឡើងផ្ទះយើងអត់មិនបានតែអីអាមួយយប់មួយថ្ងៃហ្នឹងហើយបើចង់ផឹកអីចាំជាប់បងដាក់ឯណាណីទៅហើយបងខ្លាចអីពេលចាថ្ងៃបងហ្នឹងបានអណិតចដូនយតាស្លាប់ទៅខំផឹកទៅស្អីតមិនបានមើលវាមិនហើយបើជ្រុលដល់បងយើងដាក់ស្រែកំប៉ុងដែរហើយដាក់ទាំងអស់គ្នាទៅលោកម្ដងមួយម្ដងមួយដែរទៅអាចារ្យបាន6ម្នាក់ម្នាក់មួយដែរទៅយាយជីម្នាក់មួយដែរទៅឲ្យដេកទាំងអស់គ្នាមើលអាចារ្យសូត្រធម៌ឲ្យតមុខរួចមើលនៅតែប្រសោភេកវេអរហោណាយាអបកាច់មូលនោះអញ្ចឹងដែរមើលហើយលោកក៏អញ្ចឹងបាក់ដាក់ឲ្យបានតបតាវេរងមោអញ្ចឹងបកកាច់អស់គ្នាអញ្ចឹងហើយជួលដាក់អញ្ចឹងអស់គ្នាមើលកុំលេងផឹកតែឯងអញ្ចឹងអត់ស្រួលក៏ដាក់ដាក់អស់គ្នាមកនឹងឲ្យវាស្រួលខ្លួនអស់គ្នាស្អប់អារបៀបធ្វើបន់ក៏តមមិនហ្នឹងតមបានតមមិនបានទេណាបាទអណិតអសូរយដូនយតាដែលស្លាប់ណ៎ណាហើយយើងមកសុំសិលហ្នឹងយើងអណិតគាត់យើងត្រូវធ្វើខ្លួនឲ្យបានមួយយប់មួយថ្ងៃវាប្រមាណលុយប៉ុណ្្នឹងតែមួយផ្លេតហ្នឹងជាប់បាត់ហ្នឹងអត់តមថ្ងៃហ្នឹងហើយស្អែកមកព្រឹកថ្ងៃត្រង់ហោបាត់ឬក៏មកព្រឹកថ្ងៃត្រង់ប៉ណ្ណឹងទៅគេរើរងបាត់មក2អាសៀវចាប់ផ្ដើមគ្នាយើងដាក់ដេកទៅក៏បានមានបញ្ហាស្អីហើយឯងថ្ងៃបុកទៅធ្វើយបុកយបោយបុកយបោអាហ្នឹងមិនមែនជាមាំងគល់ទេចម្រើនពូប្រាប់ញាតញោមអញ្ចឹងនិយាយឲ្យស្មោះត្រង់មកមិនលាក់មិនលៀមទេព្រោះអាត្មាជួប្រមាណដងហើយដល់អាចារ្យហៅញឹកពេកគេធំបាននឹងគេនិយាយមិនគេស្រែកឲ្យអាចារ្យអាចារ្យឯងហៅអីហៅឆ្មោដែរអញខ្ជិលហ្នឹងបានឲ្យតែឯងមកជំនួសអញហ្នឹងអីហៅអីហៅមកមិនដឹងជាប់ភៀវពលឹងអ្នកធំអ្នកតូចមកមានអីញោមនេះអ្នកផ្ដើមអ្នកធ្វើបន់មិនអ្នកធ្វើណាម្ចាស់បន់នាមនាមមកធ្វើបន់មិនធ្វើណាគាត់ទៅផ្ដើមចោលអ្នកធ្វើណាតាអាចារ្យប្រមូលអស់ហលីញោមគាត់យ៉ាងកេងក៏ខ្លួនគាត់វេប្រកេនក៏ខ្លួនគាត់មានអីញោមម៉ែប្រកេនក៏ខ្លួនគាត់ជូនអ្នកផលក៏ខ្លួនគាត់ឯងម្ចាស់បំតទេមានបានស្អីវល់អតិអនឹងភៀវធំភៀវតូចមកមានអីអាម៉ែអ៊ូស្លាក់ទៅថាទៅឲ្យគាត់ផ្លេចអ៊ូទុះអត់អាដែលណ៎ទេណែអាធ្វើបំអ៊ូទុះឲ្យម៉ែអ៊ូដល់កូនចោលផ្លេចអ៊ូទុះអត់អាដែលកុំច្រឡំយីមិនយើងគិតថាស្រួលមិនស្រួលប្រមាណទេមិនស្រួលប្រមាណទេធ្វើបន់ឲ្យទឹះឲ្យញាតនឹងມັນស្រួលប្រមាណទេស្រួលសម្រាប់តែអ្នកគេចេះនិយាយស្ដាប់គ្នាដូចអាត្មាក៏ដូចអាត្មាថាអញ្ចឹងបើចេះថ្វាយអង្គមបើចេះសុំសិលមកចេះវេមកចេះប្រគេនអាហ្នឹងវាស្រួលតែលែងម្ចាស់បន់មើលទៅនោះក្រៅក្រៅហោមហោតហើយថាស្រួលអាបន់ក្នុងធ្វើអាអតកណារបស់ទៀនជូនម៉ែជូនអូនទៅហើយវាស្រួលតែគ្នាឯងផឹកស៊ីឆ្ងាញ់តែគ្នាឯងហ្នឹងចដូនយតាស្លាប់ទៅមកអោបមើលដែរក្រែងកូនគេឲ្យទឹះឲ្យអត់បានទៀតអត់អាដែលយំសោកបោកខ្លួនអាដែលសំបុកទៅញាតញោមចំណាយអស់រាប់ពាន់ណា2 3000បន់ខ្លះបន់ខ្លះ5000ណាហើយថាធ្វើទឹះកសោជូនទៅដល់មានដាបីដាដែលស្លាប់ដល់ទីបំផុតកូនចៅនៅជាប់ផឹកស៊ីនៅតុកអ៊ូប្រមូអែប្រម៉ែនៅហ្នឹងមានបានមកវេមានបានមកប្រគេនមានបានមកអីត្រឹមត្រូវណាអត់អាដែលឃើញទេនាមឈ្មោះថាផ្ដើមតែការធ្វើអត់ធ្វើទេអ្នកធ្វើទីបំផុតចាញ់យាយចាញ់តាអាដែលនេះយាយតានេះអត់បានទេខ្ញុំតាប្រហែលប្រមូលទាំងអស់អត់បានទេបងកសោក៏ប្រមូល
ឲ្យស្អីក៏ប្រមូលរួចដោយទៅដល់ជើងលោកទៅផ្ទះទៀតប្រមូលទាំងអស់ញោមមិនសូវទុកចិត្តប្រមាណទេណែមុខនេះមិនសូវស្រួលទេញោមចាំបានតាណាណាជាពិសេសយាយម៉ាច់ហ្នឹងហ្មងយាយម៉ាច់តាណាបាត់ហ្នឹងយាយនេះរត់ចោលជួបាត់ហ្នឹងយាយម៉ាច់ណែចាំបានថានេះក្រាន់តែផ្ដាំផ្ញើហើយតេកណានុពទាននេះមានប្រកបបានអស់បីយ៉ាងទៀតដើម្បីសម្រេចដល់អ្នកស្លាប់ទី1អត្តណោអនុមោទនេអ្នកបានន័យថាពួកញាតិនឹងបានមកអនុមោទនេត្រេកអររីករាយអញ្ចឹងញាតិញោមនៅរស់នឹងប្រឹងប្រែងរៀនសាធុយកបនឲ្យប្រយ័ត្នតែស្លាប់ទៅកូនចៅគេធ្វើបនឲ្យទើសជូនឲ្យឯងអត់ចេះសាធុអត់បានដដែលទី2ទាយកានឹងឧទ្ទិសសេនអ្នកអានេះគេចាំនិយាយថាម្ចាស់បនផ្ទាល់គឺអ្នកវេអ្នកប្រគេនអ្នកឧទ្ទិសនឹងហើយឧទ្ទិសនឹងហើយគឺម្ចាស់បំនឹងហើយទី3តកនីយសម្បទាយៈគឺដល់ព្រមដោយតកនីយបុគ្គលគឺបដិគេហកប្រសងដែលបានឯមុនមកទាំង11វត្តនេះឯងសូមអនុមោទនាការចូលរួមសម្ដែងថ្លាថ្លែងពធទេសនាចប់ប៉ុណ្ណេះហើយញាតិញោមព្រោះកម្មវិធីបំញោមត្រូវច្រើនទៀតម៉ោង3 20នាទីហើយហើយភ្ញៀវនេះអត់តាមបានហូបណាញោមណាអូនៅទេនិយាយអញ្ចឹងហើយមុខនេះមុខចាំហូបចំហើយញោមឥឡូវប៉ុណ្ណេះចោកម្អួយគាត់ហើយសំរុំតាមពេលវេលាលើសលោះខ្វះខាតយ៉ាងណាក៏សូមអធិស្ឋានស្រ័យជូនបំជូនកសលញាតិញោមពុទ្ធបរិស័ទស្រីប្រុសម្ចាស់បំទាំងអស់គ្រប់គ្នាសូមបានបំស្មើគ្នាអនុមោទនាការចូលរួមសម្ដែងចប់តែប៉ុណ្ណេះឯងអេវ៉ាំង